Okay ស្វាគមន៍ប្រិយមិត្តអ្នករៀននៅភាសាអង់គ្លេសជាទីមេត្រីថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកវេយ្យាករណ៍អង់គ្លេសដែលរៀងជ្រៅបន្តិចក៏ប៉ុន្តែវេយ្យាករណ៍នេះគឺនៅពេលដែលបងប្អូនរៀនគឺបងប្អូនចេះដូចគ្នាណាវាអត់មានអ្វីហួសពីសមត្ថភាពនៃកម្រិតខួរក្បាលរបស់យើងទេបើសិនបងប្អូនយកចិត្តទុកដាក់រៀនគឺចេះដូចគ្នាអូខេឥឡូវនេះចង់ដឹងថាតើយើងរៀនវេយ្យាករណ៍អ្វីគេអូខេអញ្ចឹងយើងរៀនអំពីរបៀបក្នុងការប្រើប្រាស់ while ពាក្យនេះអាន while នេះគឺរបៀបក្នុងការប្រែវាមាន3ប្រភេទបើសិនបើនៅក្នុង while ហ្នឹងវាប្រើនៅក្នុងនៅក្នុងពេលវេលាគឺ time អញ្ចឹង time នេះគឺ while នេះយើងប្រែថាខណៈដែលនៅពេលដែលវាប្រើ while នៅក្នុងពេលវេលាណាអូខេហើយបើសិនជាវាប្រើនៅក្នុង concession ហ្នឹងប្រែថាសម្បទាន concession សម្បទានអញ្ចឹងគឺប្រែថាទោះជាចុចយ៉ាងណាក្តីណានៅពេលដែល while ប្រើនៅក្នុងប្រយោគ concession នៅពេលដែល while នឹងប្រើនៅក្នុង opposition ហ្នឹងគឺនិយាយពីស្ថានភាពដែលវាផ្ទុយពីគ្នាអញ្ចឹង while ហ្នឹងគេប្រែថារីឯឬក៏ចំណែកឯអូខេឥឡូវយើងមកសិក្សានៅក្នុងចំណុចនីមួយដូចតទៅអូខេអញ្ចឹងយើងមកសិក្សានៅក្នុង while plus time ហ្នឹង time ហ្នឹងគឺលក្ខណៈ clause ណាអញ្ចឹងគឺយើងប្រែថាខណៈដែលជាឧទាហរណ៍ while I was taking a bath Dara was cooking while I was taking a bath Dara was cooking ខណៈដែលខ្ញុំកំពុងទៅងូតទឹកនោះ Dara កំពុងតែធ្វើម្ហូបអញ្ចឹងwhile នេះគេប្រែថាខណៈដែលដោយសារពេលហ្នឹងគឺបង្ហាញពីពេលវេលាអញ្ចឹង while I was taking a bath Dara was cooking ខណៈពេលដែលខ្ញុំកំពុងតែងូតទឹកនោះ Dara កំពុងតែចម្អិនអាហារអញ្ចឹងប្រយោគនេះគឺប្រយោគ past continuous ប្រយោគ past continuous ហ្នឹងគេនិយាយអំពីសកម្មភាពដែលវាកំពុងតែកើតឡើងក្នុងអតីតកាលកំពុងតែបន្តក្នុងអតីតកាលឧទាហរណ៍ថាយប់មិញម៉ោង12យប់ហ្នឹងគឺខ្ញុំកំពុងតែពិភាក្សាគ្នាចាម៉ោង12យប់មិញនោះយើងកំពុងតែពិភាក្សាគ្នាប៉ុន្តែវាបញ្ចប់រួចហើយបញ្ចប់ក្នុងអតីតកាលក៏ប៉ុន្តែសកម្មភាពវាកំពុងតែកើតឡើងកំពុងតែបន្តនៅក្នុងអតីតកាលគឺយប់មិញអានឹងដូចគ្នាដែរ while I was taking a bath Dara was cooking ខណៈពេលដែលខ្ញុំកំពុងតែងូតទឹក Dara ហ្នឹងគឺកំពុងតែចម្អិនម្ហូបអាហារអញ្ចឹងសកម្មភាពរបស់វាគឺវាកើតឡើងក្នុងអតីតកាលហើយវាកំពុងតែបន្តក្នុងអតីតកាលអូខេមកដល់ឧទាហរណ៍ទី2 Don't be in love while you are studying Don't be in love while you are studying ហៅថាកុំមានស្នេហា Don't be in love កុំមានស្នេហាខណៈពេលដែលអ្នកកំពុងតែសិក្សាកុំមានស្នេហាក្នុងវ័យសិក្សាខ្មែរយើងនិយាយអូខេអញ្ចឹង Don't be in love នេះគឺជាប្រយោគ present ធម្មតាទេហើយ while you are studying គឺជាប្រយោគ present continuous សកម្មភាពរបស់វាកំពុងតែបន្តក្នុងពេលបច្ចុប្បន្នអូខេទី3 while you are driving you must always be careful while you are driving you must always be careful ខណៈពេលដែលអ្នកឯងកំពុងតែបើកបរអ្នកឯងត្រូវតែប្រុងប្រយ័ត្នជានិច្ច always ហ្នឹងប្រែថាតែងតែឬក៏យើងប្រែជានិច្ចក៏បានដែរអញ្ចឹង while you are driving you must always be careful អញ្ចឹងខណៈពេលដែលកំពុងតែបើកបរអ្នកឯងត្រូវតែប្រុងប្រយ័ត្នជានិច្ចអូខេតទៅមុខទៀតបើបងប្អូនអត់យល់បងប្អូន comment ពីខាងក្រោមណាបងប្អូនដែលសិក្សាជាមួយនឹងខ្ញុំបងប្អូន comment ពីខាងក្រោមអត់យល់ត្រង់ចំណុចណាអញ្ចឹងណាអូខេតទៅមុខទៀតអូខេ Her parents died while she was at school Her parents died while she was at school
ba mạរបស់នាងបានស្លាប់ខណៈពេលដែលនាងនៅឯសាលារៀន អូខេអញ្ចឹងប្រយោគនេះគឺប្រយោគ past simple ណា អូខេ note កំណត់ចំណាំ note កំណត់ចំណាំគេថាម៉េច the subject in the while clause can be left out when it is the same as that in the main clause អញ្ចឹងគេនិយាយថាម៉េចគឺមានន័យថា subject នៅក្នុង while clause នៅក្នុង while clause យើងរៀន while មិញណាអាចត្រូវបានលុបចេញឬយើងអាចលុបចោល left out នឹងប្រែលុបចោលនៅពេលដែល when នៅពេលដែល it is នៅពេលដែល while clause ហ្នឹងគឺវាដូចគ្នាទៅនឹងmain clause ហ្នឹងគឺនិយាយតាក់ទងជាមួយនឹងអនុប្រយោគដើមអនុប្រយោគខាងដើមហ្នឹង main clause អូខេអញ្ចឹងចង់មានន័យថាម៉េចចង់មានន័យថាកំណត់ចំណាំហ្នឹងនៅពេលដែល while clause ហ្នឹងដែលយើងអាចលុបបានហ្នឹងគឺនៅពេលដែល while clause ហ្នឹងគឺវាដូចគ្នាទៅនឹង main clause subject ហ្នឹងវាដូចគ្នាប្រធានហ្នឹងវាដូចគ្នាឥឡូវខ្ញុំមកចូលក្នុងឧទាហរណ៍ដើម្បីឲ្យបងប្អូនយល់ថាតើវាដូចគ្នាយ៉ាងម៉េចដែលយើងអាចលុបបានអូខេបាទតោះអូខេអញ្ចឹងខ្ញុំបញ្យល់ម្ដងទៀតបងប្អូននៅពេលដែលមានន័យថាខ្ញុំ back ឲ្យបងប្អូនមើលដើម្បីឲ្យបងប្អូនកាន់តែច្បាស់នៅពេលដែល subject នៅក្នុង while clause ហ្នឹងគឺយើងអាចលុបបានហ្នឹងគឺនៅពេលដែល while clause ហ្នឹងវាដូចគ្នាជាមួយនឹង main clause ណាវាដូចគ្នាជាមួយនឹង main clause ឥឡូវខ្ញុំឧទាហរណ៍ឲ្យនេះដោយអានេះអញ្ចឹងណា she was ហើយនឹង she was ហ្នឹងគឺវាដូចគ្នាជាមួយនឹង while clause នេះមិនអញ្ចឹង subject ហ្នឹងវាដូចគ្នាក្នុង main clause អានេះអនុប្រយោគនឹងឲ្យឈ្មោះ main clause អញ្ចឹងនៅពេលដែលអនុប្រយោគវាដូចជាមួយនឹង main clause នេះគឺគេឲ្យលុប while ហ្នឹងបានណាលុបបានអញ្ចឹងលុប she ហើយនឹង was ចេញអញ្ចឹងនៅសល់ singing អញ្ចឹងយើងដាក់មក while singing she was អានេះនៅដដែលណា while singing she was also dancing ខណៈដែលកំពុងតែច្រៀងខណៈពេលដែលនាងកំពុងតែច្រៀងយើងដល់ពេលយើងប្រែអត់លុបទេនាងក៏រាំផងដែរ she was also dancing អានេះគឺជាប្រយោគគេឲ្យឈ្មោះថាប្រយោគ past continuous មួយទៀត while I was with her face to face I was tongue tied អញ្ចឹងពីរនេះដូចគ្នាណាបងប្អូន I was ហើយនឹង I was ដូចគ្នាគឺមានន័យថាអនុប្រយោគហើយនឹង while clause គឺ subject ដូចគ្នាហើយ verb to be ដូចគ្នាអញ្ចឹងណាអញ្ចឹងនៅពេលដែលដូចគ្នាតាមកំណត់ចំណាំអំបញ្ញមិញគឺនៅក្នុង while clause ហ្នឹងគេឲ្យលុប subject ចោលណាគេឲ្យលុប subject ចោលអញ្ចឹង I was ហ្នឹងយើងលុបចោលមកអញ្ចឹងសល់ with her face to face មកអញ្ចឹងដាក់មក well with her face to face I was tongue tied well with her face to face I was tongue tied ខណៈពេលដែលជួបមុខនាងផ្ទាល់ with her face to face ហ្នឹងគឺមានន័យជួបមុខផ្ទាល់ហ្នឹង I was tongue tied ពាក្យថា tongue tied មានន័យថារឹងដាតនិយាយមិនចេញអញ្ចឹងនៅខណៈពេលដែលជួបនាងផ្ទាល់ជួបមុខនាងផ្ទាល់ខ្ញុំរឹងដាតនិយាយមិនចេញអញ្ចឹង tongue tied ហ្នឹងរឹងដាតនិយាយមិនចេញអូខេសង្ឃឹមថាកំណត់ចំណាំនេះបងប្អូនយល់អត់យល់បងប្អូនអាចសាកសួរខ្ញុំបានបាទអូខេតទៅមុខទៀតអូខេអញ្ចឹងមកដល់ចំណុចទី2គឺចំណុចធំនេះគឺនិយាយតាក់ទងជាមួយនឹង while plus concession while plus concession ហ្នឹងគឺគេសំដៅទៅលើ while ហ្នឹង plus concession ដែលជាសម្បទានហ្នឹងគេប្រែថាទោះជាយ៉ាងណាក្តីទោះបីជាយ៉ាងណាក្តីឧទាហរណ៍ while I love her beyond measure I won't be allowed to marry her អានេះអត់ប្រែថាគណៈដែលទេគឺយើងប្រែ concession នេះមកទោះជាយ៉ាងណាក្តីណាទោះជាផ្លឹបមកយ៉ាងណាក្តីអញ្ចឹងយើងដាក់ថាទោះជាខ្ញុំស្រឡាញ់នាងរកអ្វីវាស់ពុំបានក្តីអាពាក្យហ្នឹងប្រែ beyond measure ប្រែស្រឡាញ់រកអ្វីព្រៀបផ្ទឹមពុំបានណាมันអាចយកអ្វីមកវាស់បានណាអញ្ចឹងគណៈយើងប្រែថាទោះបីជាខ្ញុំស្រឡាញ់នាងគ្មានអ្វីព្រៀបផ្ទឹមក៏ដោយ I won't be allowed to marry her ខ្ញុំនឹងមិនត្រូវបានគេអនុញ្ញាតនេះគឺជាប្រយោគ
future passive ណាប្រយោគ future passive បងប្អូនដែលរៀនជាមួយខ្ញុំហើយចង់ដឹងពីប្រយោគដែលខ្ញុំរៀនថិនបងប្អូនមើលនៅក្នុង playlist ទៅមានឲ្យខ្ញុំបរៀនតាក់ទងជាមួយនឹងថិនទាំងអស់ការទាំងអស់ណាអញ្ចឹង I want be allowed to marry her ខ្ញុំមិនត្រូវបានគេអនុញ្ញាតឲ្យរៀបការជាមួយនឹងនាងឡើយ marry នឹងអត់ប្រាប់ចាំបាច់ប្រើ preposition អីទេគឺ marry her បើ marry you បែររៀបការជាមួយបើហើយណាបើ get married to plus to វិញណា I won't be allowed to marry her ខ្ញុំនឹងមិនត្រូវបានគេអនុញ្ញាតឲ្យរៀបការជាមួយនឹងនាងឡើយអូខេមួយទៀត while you are poor I befriend you while you are poor I befriend you ទោះជាអ្នកឯងក្រីក្រក៏ដោយក៏ខ្ញុំនៅតែរាប់អានអ្នកឯងអញ្ចឹង while you are poor ឃើញទោះបីជាអ្នកឯងក្រយ៉ាងណាក្តីខ្ញុំ I befriend you ខ្ញុំនៅតែរាប់អានអ្នកឯងអូខេអូខេអញ្ចឹងឧទាហរណ៍បន្តនៅក្នុង verb plus concession ណាឧទាហរណ៍បន្តនៅក្នុង verb plus concession ឧទាហរណ៍ថា well there is a stormy rain I will go to see her well there is a stormy rain I will go to see her ទោះជាភ្លៀងខ្លាំងយ៉ាងណាក្តីទោះបីជាភ្លៀងបាក់មេឃយ៉ាងណាក្តី stormy rain ភ្លៀងមានផ្គរមានព្យុះមានអីចឹងណាអញ្ចឹង while there is a stormy rain ទោះបីភ្លៀងផ្គរយ៉ាងណាក្តី I will go to see her បងនៅតែស្កាត់ទៅជួបអូន I will go to see her បងនៅតែស្កាត់ទៅជួបនាង where I am drunk I can walk home by myself ទោះជាខ្ញុំស្រវឹងយ៉ាងណាក្តីខ្ញុំនៅតែអាចដើរទៅផ្ទះខ្លួនឯងបានអញ្ចឹង well the country is not at war it does not really mean it is at peace while the country is not at war it does not really mean it is at peace ទោះជាប្រទេសនឹងគ្មានសង្គ្រាមក្តីក៏វាមិនមែនមានន័យថាវាពិតជាមានសន្តិភាពទេមួយទៀត verb plus opposition verb plus opposition ហ្នឹងគឺនិយាយអំពីស្ថានភាពដែលវាផ្ទុយគ្នាណាស្ថានភាពដែលវាផ្ទុយពីគ្នាហ្នឹង opposition អូខេអញ្ចឹងនៅក្នុង verb ដែលប្រើក្នុង opposition នេះគេប្រែថា re ឯហើយឬក៏ចំណែកឯប្រែបានពីរដូចគ្នាអូខេឧទាហរណ៍ examples he makes $50 a day while I earn $20 a day គាត់នឹងរកលុយបាន$50ក្នុងមួយថ្ងៃចំណែកឯខ្ញុំរកបានត្រឹមតែ$20អញ្ចឹង opposition គឺស្ថានភាពវាផ្ទុយពីគ្នាទេ opposition នឹងស្ថានភាពវាប្រច្រាស់គ្នាអញ្ចឹងណាអញ្ចឹងគឺគេប្រែថាឯរីឯឬក៏ចំណែកឯអញ្ចឹង he makes $50 a day while I earn $20 a day គាត់នឹងរកលុយបាន$50ក្នុងមួយថ្ងៃរីឯខ្ញុំក៏បានចំណែកឯខ្ញុំបានរីឯខ្ញុំនឹងរកបានតែ$20ក្នុងមួយថ្ងៃ John is very well off while James is badly off John នឹងគឺគេធូធាណា very well off well ពាក្យថា well off នឹងប្រែធូធាណា John is very well off John នឹងគឺគេធូធាណា while James ចំណែកឯ James is badly off ចំណែកឯ James នឹងក្រតោកយ៉ា badly off នឹងប្រែថាតោកយ៉ាតោកយោកក៏បានដែរបងប្អូនអញ្ចឹង John is very well off while James is badly off អញ្ចឹង John នឹងគឺគេមានធូធាអូខេអញ្ចឹង John គឺគេមានធូធាចំណែកឯ James ហ្នឹងគឺក្រតោកយ៉ាhe is gentle while his son is very rude he is gentle while his son is very rude គាត់នឹងសុភាពរាបសារណាចំណែកឯកូនប្រុសរបស់គាត់នឹងម៉ែឆ្លើយ very rude នឹងម៉ែឆ្លើយ
អូខេហើយប៉ុណ្ណឹងចុះហើយសូមជម្រាបលាហើយកុំភ្លេចចូលមក subscribe channel របស់ខ្ញុំបាទផងណាគឺ Learn English Wall to Wall ដើម្បីទទួលបានមេរៀនថ្មីៗអរគុណសូមជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយៗទៀត